បាទសួស្តីបងប្អូនគ្នាឥឡូវយើងមករៀនពីរបៀបបង្កើត QR code QR code map ណាដើម្បីយើងដាក់ទីតាំងសៀង scan ទៅវាលោតទីតាំងឲ្យត្មងបាទបាទអញ្ចឹងយើងអូសរើកន្លែង Google Chrome តមកយើងវាយពាក្យនេះមកបាទហើយវាលោតកន្លែង scan កន្លែងpaste ដើម្បីឲ្យយើងទៅ copy link map ដែលយើងនៅកន្លែងទីតាំងហ្នឹងដើម្បីយក paste ឲ្យចេញ QR code អញ្ចឹងយើងក៏ select វាឲ្យចំគោលដៅយើងចង់ដាក់ QR code យកប្រើហ្នឹងមកបន្ទាប់មកយើងចុចឲ្យចំឲ្យចេញពណ៌ក្រហមបងប្អូនចុចដៅទីតាំងអញ្ចឹងណាបាទនេះយើងដៅឲ្យចេញពណ៌ក្រហមអញ្ចឹងមកតមកយើងចុចយកពាក្យ share ហើយយក copy link តមកយើងចូលកម្មវិធី Drive មកយើងក៏ចុច paste មកបាទចុចពីលើវាជាប់មកចេញ paste យើងក៏ paste ហើយ scan QR code វានឹងចេញ QR code យើងចង់ scan មកហើយអញ្ចឹងយើងចង់ download ក៏បានឬមួយក៏ screenshot ក៏បានដែរដើម្បីយកឲ្យគេ scan ទៅវាលោតទីតាំងមកអញ្ចឹងកុំឲ្យយើងកើតកម្ម